មានបងប្អូនមួយចំនួនដែរចេះតែមានអារម្មណ៍ភ័យខ្លាចវាអាចតេតូននឹងរឿងគាត់ធ្លាប់មានវិបត្តិកាលពីនៅក្នុងក្រុមគ្រួសារពីកុមារមកគេធ្វើបាបឬក៏ពុកម្ដាយសម្លុតច្រើនអីចឹងទៅឬក៏មានគ្រោះថ្នាក់ណាមួយដែលធ្វើឲ្យគាត់ជាប់ដិតក្នុងអារម្មណ៍ឬក៏គាត់អន្សំគិតច្រើនព្រួយច្រើនបារម្ភច្រើនទៅខ្លាចអត់ហ៊ានចេញទៅក្រៅឯងព្រួយរហូតដេកកើតទុកជាមុនអារឿងហ្នឹងមិនទុកមិនទាន់កើតឡើងផងតិចចេះទៅតិចចុះទៅអាហ្នឹងបើយើងអាចកំណត់ដឹងថាចិត្តខ្លាចហ្នឹងត្រឹមតែជាចិត្តទេកើតហើយវាលុតទៅវិញអញ្ចឹងកុំសំវាកុំយកវាធ្វើជារឿងសំខាន់យើងទៅមុខសិនទៅជួបរឿងអីដោះស្រាយរឿងហ្នឹងបើវាមកគ្រាន់តែចិត្តទេទៅវិញណាដូចថាភ្ញៀវហ្នឹងយើងមិនសូវចូលចិត្តទេបើមកលេងផ្ទះឃើញមុខហើយយើងបិទទ្វារទៅឃើញមុខហើយបិទទ្វារទៅយូរយូរវាលែងហ៊ានមកវាលែងចង់មកហើយដោយសារយើងអត់ស្វាគមន៍ប៉ុន្តែផ្ទុយទៅវិញបើយើងឧស្សាហ៍ស្វាគមន៍វាព្រួយតាមវាវានាំយើងឲ្យព្រួយអាហ្នឹងវាចូលចិត្តមកលងយើងណាអញ្ចឹងត្រឡប់ប្រចាំថ្ងៃបើនៅក្នុងធម៌សតិប្បដ្ឋានសូត្រនិយាយពីចិត្តានុបស្សនាហ្នឹងព្រះអង្គឲ្យកំណត់ដឹងចិត្តភ័យក៏ត្រឹមតែជាចិត្តចិត្តខ្លាចក៏ត្រឹមតែជាចិត្តចិត្តខឹងក៏ត្រឹមតែជាចិត្តចឹងទៅវារហូតដល់មានអ្នកខ្លះទៅមានបញ្ហារឿងលឺសំឡេងគេខ្សឹបប្រាប់ចេះចុះចុះហើយគិតតែពីលួងតាមសំឡេងគេប្រាប់ហ្នឹងអាហ្នឹងក៏គ្រោះថ្នាក់ដែរមិនដឹងជាខ្មោចព្រាយឬក៏អាចិត្តហ្នឹងវានិមិត្តមកធ្វើឲ្យយើងលឺចេះលឺចុះបើយើងតាមឈួតយើងអញ្ចឹងតើយើងមានស្មារតីមួយពេលគេមកខ្សឹបគេមកប្រាប់អីទៅគ្រាន់តែសំឡេងហើយហោះទៅចោលទៅគ្រាន់តែសំឡេងហើយបោះចោលទៅអានឹងទើបយើងមិនលួងហើយបើមិនចឹងទេគេបបួលទៅចេះបបួលទៅចុះវាខូចស្មារតីរបស់យើងហើយយើងត្រឡប់មកវិញឧទាហរណ៍ថាបើខ្លាចចិត្តវាខ្លាចវាកើតឡើងគ្រាន់តែចិត្តទេវាមកលេងផ្លែទេឲ្យវាទៅវិញណាហើយធ្វើការងារទៅទៀតណាឧទាហរណ៍ថាខ្លាចចេញទៅក្រៅអូចិត្តហ្នឹងវាមកទៀតគ្រាន់តែខ្លាចទេទៅបន្តិចសិនណាជួបរឿងអីដោះស្រាយរឿងហ្នឹងណាទៅសិនណាទម្លាប់វាយូរយូរយូររហូតយើងឈ្នះអាខ្លាចហ្នឹងអាខ្លាចហ្នឹងវាលែងមកលងយើងបានហើយយើងអត់សូវស្វាគមន៍វាយើងស្វាគមន៍ភាពក្លាហានយើងស្វាគមន៍មិត្តភក្តិល្អយើងស្ដាប់ពាក្យទូមានយើងស្ដាប់ធម៌យើងធ្វើសមាធិយើងមានស្មារតីកំណត់ដឹងថាអានេះមុខចោលមកបន្លាចអញទៀតដែរមិនអីទេជីវិតហ្នឹងបើជួបរឿងមិនល្អវាជារឿងផលរបស់កម្មអាណាទៅខាត់បានបើជួបរឿងល្អចាត់ទុកថាផលបុណ្យនេះចុះការប្រឹងប្រែងយើងទៅបានហើយចឹងជួបរឿងអីដោះស្រាយរឿងហ្នឹងទៅអភ័យអាខ្លាចហ្នឹងដាក់ទម្ងន់ឲ្យយើងរឹតតែមានវិបត្តិធ្ងន់នេះណាវាមិនមកជួយយើងណាអភ័យអាខ្លាចហ្នឹងបើថាភ័យហើយធ្វើឲ្យយើងរួចផុតពីរឿងអាក្រក់វាមានអីអារឿងអាក្រក់នៅតែជួបអភ័យហ្នឹងវាធ្វើឲ្យរឿងហ្នឹងកាន់តែដុនដាបទៀតវាអញ្ចឹងវាមានផលបាបចាស់ផងវាមានអាបាបថ្មីមកជន់លើយើងផងអញ្ចឹងមានស្មារតីក្លាហានទៅមុខឈ្នះវាបន្តិចម្ដងបន្តិចម្ដងយើងអាចយកជ័យជំនះនៅលើចិត្តខ្លាចហ្នឹងបានអនុមោទនា។